សួរបងម៉ែបងប្អូនបាទថ្ងៃទំចេញពីប្រៃមកមានរបស់ពិសេសច្រើនបាទនេះជុំ3000ត្រូវតែម្ដងនេះបងប្អូនអើឆ្អឹងតម្រៃនេះបើសិនជាគេនេះវិញជា3000ណាបងប្អូនកុំច្រឡំណានេះឆ្អឹងតម្រៃសុទ្ធសិន 100% ហើយបើអ្នកខូចវិញកាត់យកទៅជាជុំកន្លង3000សល់ពីបុរាណបាត់ហើយបងប្អូនមើលនេះសត្វតែជុំកន្លងនេះហើយម្ដុំនេះធំមែនតើតែម្ដងធំខ្លាំងហ្មងបាទចឹងតម្រៃហើយមកកង់នេះវិញពិសេសមែនតើហ្មងរៀងដូចចឹងប្រែខ្លាចឹងបងប្អូនរៀងដូចចឹងប្រែខ្លាវិញអីមែនតើគេហើយធំមែនតើបាទអឺចូល6ទឹក7ទឹកហ៎បាទចូល6 7ទឹកហ៎បាទហើយនៅក្នុងនោះដែរខ្ញុំមានខ្នាយបាទខ្នាយពិសេសបាទខ្នាយពិសេសបាទខ្នាយពិសេសខ្នាយនេះធំមែនតើមុខសលៀងធំហើយវែងទៀតបាទមុខសលៀងចង់9ហ៊ុនហ៎មុខសលៀងបាទបងនោះនេះធំមែនតើបាទជារបស់បុរាណរបស់លោកគ្រូបាទពិសេសមែនតើធ្ងន់មែនតើធ្ងន់ខ្លាំងហើយខ្ញុំត្រាំប្រេងពីសិនព្រោះទៅយកចេញពីកន្លែងលោកគ្រូមកបាទខ្នាយរបស់លោកគ្រូពិសេសមែនតើនៅគូនេះបានស្អាតធ្ងន់មែនតើនៅម្ដងហើយពិសេសខ្លាំងបាទធ្ងន់ជាងម្ដងនេះទៀតម្ដងនេះក៏ធំដែរបាទតែស្រោបហើយយកហើយនៅក្នុងនោះដែរមានពណ៌ចងឯងមួយបាទសល់យូរហើយខ្ញុំពណ៌ចងឯងសល់យូរបាទហើយក៏នេះកញ្ចក់ខ្លាបាទកញ្ចក់ខ្លាធំស្រោបហើយហើយស្អាតធំមែនតើណាបងប្អូនបាទកញ្ចក់ខ្លាគូត្រាំពេញពីសិនហើយនេះបញ្ញាអស័យបាទបញ្ញាអស័យសាងជាផ្ទះកំចាយបាទតួអង្គព្រះកំចាយជាបញ្ញាអស័យបាទពិសេសមែនតើមាន3អង្គបញ្ញាអស័យនេះមួយអង្គ2អង្គនេះដូចគ្នាបាទ2អង្គនេះដូចគ្នាប៉ិនគ្នាកពុះគ្នាបាទជារបស់បុរាណណាយូរឆ្នាំហើយហើយនេះបញ្ញាអស័យដែរតែជារបស់បុរាណជាងគាត់ឆ្លាក់ដោយដៃបាទតែបាត់ឈប់ពណ៌មកហើយនៅមើលឃើញតិចតិចតែពិសេសពិសេសបានរបស់យូរឆ្នាំហើយបងប្អូននេះបញ្ញា7ជូបាទបញ្ញា7ជូសាងជាព្រះអង្គប្រសាទបញ្ញាទន្ទ្រានខេតសាងជាព្រះអង្គខ្វាមនិងព្រះអង្គផ្ចាញ់នីពិសេសមែនតើនេះនេះនឹងស្អែកនឹងផ្ញើយកស្របអស់ហើយហើយនេះជានឹងពួនរបស់ពកបញ្ញាស័យបាទមាន3អង្គដែលមាន3អង្គដែលបេះចេញពីពកស័យនឹងមកញាត់ដៃហ្នឹងបាទមាន3អង្គនេះ3អង្គនេះពិសេសមែនតើបាទតែស្អីពេងនេះជាកុជស័យបាទកុជស័យ2អង្គផងលោកគ្រូបាទបងប្អូនណាហើយក៏ស័យនេះ2អង្គផងលោកគ្រូជាមួយនឹងទាំងអស់នេះគឺផងលោកគ្រូជាមួយនឹងនាងពួននៅ4អង្គទៀតនាងពួនស័យនាងពួនស័យ4អង្គផងលោកគ្រូដែរបាទខ្ញុំយកមកដល់ដៃខ្ញុំហើយខ្ញុំយកមកដល់ដៃខ្ញុំហើយបាទនាងពួនស័យ4អង្គនេះខ្ញុំយកមកដល់ហើយហើយនេះជារបស់ខ្ញុំបាទពិសេសរបស់ខ្ញុំនេះជានឹងពួនក្នុងធានតម្រៃបាទបងប្អូនពិសេសណាស់បាទបាទនេះ4អង្គនេះទៀតតែពិសេសដែរបាទអីយ៉ាបាទពិសេសមែនតើ4អង្គនេះនឹងពួនធានតម្រៃស្នំដុសដុសសពូដុសជ្រះអាចដែកមិនបានដល់លោកស្រលប៉ុណ្ណឹងដោយសារគាត់ស្នំ
ហើយខ្ញុំយកមកត្រាំប្រេងជូតល្មៀតនេះទៅបាទជូតល្មៀតនេះទៅពិសេសមែនតើឡើងពណ៌ស្អាតហើយនេះព្រះអង្គសាងចេញពីក្រុមដៃខ្លាបាទអញ្ចឹងរបស់ពិសេសពិសេសរបស់ខ្ញុំមានតែប៉ុណ្ណឹងទេសម្រាប់ចែកជូនញាតិទាំងអស់គ្នាបាទពីចន្ទមរៃហើយនឹងណាយក៏បានឃើញដែរហើយជាមួយនឹងរបស់ពិសេសពិសេសអូននៅមកកង់ទៀតបាទបាទដៃបញ្ញារិស័យបាទនៅសំកងតែប៉ុណ្្នឹងទេធំធំអស់ហើយនៅសល់ទូចប៉ុណ្្នឹងមកកងតែអាចឆ្លាក់បានបងប្អូនអាចឆ្លាក់បានចេញជាព្រះអង្គទូចទូចចេះអាចឆ្លាក់បានបាទអញ្ចឹងសូមអរគុណសូមជម្រាបលាសុខចម្រើនអូភ្លេចភ្លេចចម្រើនទាំងអស់គ្នាមានបញ្ញាពិសេសដែរបាទនេះបញ្ញាដើមវរត្រិតបាទវរត្រិតពិសេសបញ្ញាវរត្រិតនេះប្រកាយតោងណាតោងជាប់ហើយបាទនេះបញ្ញាស្នោតែទូចទូចទេទូចទូចទេអាចឆ្លាក់បានតែមេឃមេឃទេបាទនេះជាបញ្ញាស្នោហើយនេះគឺបញ្ញាទន្ទ្រាងខេតបាទបញ្ញាទន្ទ្រាងខេតយកគាត់មកលៀបប្រេងលៀបប្រមូលគាត់តិចបាទអញ្ចឹងអស់ហើយអញ្ចឹងក៏សូមរៀបរាប់តែប៉ុណ្្នឹងទេបាទសូមបញ្ចប់វីដេអូប៉ុណ្្នឹងហើយក៏សូមជូនពរសុខចម្រើនទាំងអស់គ្នាលៀបជ័យហេងហេងបាទ